ជាសំខាន់បំផុតដែលអ្នកនាងទោះបីពីមុនប៉ុន្តែមានធ្លាប់មានជំនឿឬក៏យ៉ាងណាក៏ដោយបើតាមដងឯងនេះត្រូវតែជឿហើយត្រូវតែធ្វើការចងចាំ